ចំយ៉ា Mbappé ទាមទារលក្ខខណ្ឌថ្មីទាំង3នេះពី PSG បើចង់ឲ្យគេស្នាក់នៅបន្តទៀតខ្សែប្រយុទ្ធ Kylian Mbappé បានទាមទារលក្ខខណ្ឌថ្មីចំនួន3ពីក្រុមអ្នកមាន Paris Saint-Germain ប្រសិនបើចង់ឲ្យខ្លួនស្នាក់នៅទឹកដី Parc des Princes បន្តនេះបើតាមការចុះផ្សាយរបស់កាសែតអេស្ប៉ាញ OK Diario រំលឹកថាមុនរដូវកាលនេះចាប់ផ្ដើម Mbappé ត្រូវបានគេរំពឹងយ៉ាងខ្លាំងថានឹងផ្លាស់ទៅចូលរួមជាមួយក្លឹបអាត្រីសរ៉ាម៉ាឌ្រីតដែលគ្មានតម្លៃខ្លួនប៉ុន្តែចុងក្រោយខ្សែប្រយុទ្ធសញ្ជាតិបារាំងវ័យ24ឆ្នាំក៏សម្រេចចិត្តស្នាក់នៅជាមួយ PSG បន្តវិញដោយប្រមបន្តកុងត្រាថ្មីដល់ឆ្នាំ2025ទោះបីជាយ៉ាងណាក៏ដោយអេលនីបានលេចលឺដំណឹងថា Mbappé ហាក់មិនសប្បាយចិត្តជាមួយនឹងសន្តិភាពរបស់ក្លឹបបច្ចុប្បន្ននោះទេបន្ទាប់ពីក្លឹបមិនបានធ្វើតាមលក្ខខណ្ឌដែលបានសន្យាជាមួយគេមុនពេលបន្តកុងត្រាថ្មីហើយថ្មីនេះខ្សែប្រយុទ្ធម្ចាស់ពាន World Cup មួយសម័យបានរំអុកក្លឹបចង់ចាក់ចេញនៅឆ្នាំក្រោយនេះតែម្ដងចំណាំវិញយោងតាមការចុះផ្សាយរបស់កាសែតបរទេសបៃដឹងថា Mbappé បានទាមទារលក្ខខណ្ឌថ្មីចំនួន3ពី PSG ប្រសិនបើចង់ឲ្យខ្លួនស្នាក់នៅបន្តដែលលក្ខខណ្ឌទាំង3នោះរួមមានទី1លោកគេចង់ឲ្យ Neymar CEO ចាក់ចេញពីក្លឹបទី2លោកគេចង់ឲ្យលោក Zinedine Zidane ចូលកាន់តំណែងជំនួសលោក Christophe Galtier ដែលជាគ្រូបង្វឹកបច្ចុប្បន្នទី3រុកគេចង់ឲ្យក្លឹបចកងត្រាយក Harry Kane ខ្សែប្រយុទ្ធរបស់ក្រុម Tottenham Hotspur អេមណាររ៉ូដូទទួលបានកាដូពិសេសឡានទំនើបមួយគ្រឿងពីស្នេហាក្នុងថ្ងៃបុណ្យ Noel អតីតខ្សែប្រយុទ្ធក្លឹបវិស័យក្រហម Manchester United កីឡាករ Cristiano Ronaldo ទទួលបានកាដូឡានរ៉ូរយពីស្នេហាអ្នកនាង Georgina Rodriguez នៅក្នុងថ្ងៃបុណ្យ Noel ឆ្នាំនេះតារាវ័យ37ឆ្នាំខាងលើកំពុងពិភាក្សាជាមួយក្លឹប Al Nassr នៅលីក Arabie Saoudite ដែលត្រូវបានជេរីកាមកថារ៉ូដូកំពុងខិតជិតនឹងទទួលយកកិច្ចព្រមព្រៀង175លានផោតឬប្រមាណ211លានដុល្លារអាមេរិកក្នុងមួយរដូវកាលកំឡុងពេលមិនតន់ដកទ្រនំថ្មីបានរ៉ូដូបានចំណាយពេលនៅជាមួយគ្រួសារយ៉ាងមានសេចក្តីសុខហើយនៅថ្ងៃបុណ្យ Noel ឆ្នាំនេះរូគេក៏ទទួលបានកាដូពិសេសពីគូស្នេហ៍ពលគឺឡានរ៉ូរយពណ៌សមីគ្រឿងដែលមានតម្លៃខ្ទង់ 250,000 រ៉ូឬប្រមាណ 260,000 ដុល្លារនេះបញ្ជាក់តាមការបង្ហោះរបស់ Georgina នៅលើបណ្ដាញសង្គម Instagram គូបញ្ជាក់ផងដែរថារ៉ូដូនិងគ្រួសាររបស់គាត់បច្ចុប្បន្នកំពុងសម្រាប់លំហែកាយនៅទីក្រុង Dubai ប្រទេសអារ៉ាប់ដែលមានសេចក្តីរីកាមកថាខ្សែប្រយុទ្ធវ័យ37ឆ្នាំនៅស្នាក់នៅទីនោះរហូតដល់ឈានដល់កិច្ចព្រមព្រៀងជាមួយក្លឹប Al Nassr ក៏ដូចជាស្នាក់នៅដើម្បីធ្វើកិច្ចសន្យាផ្សព្វផ្សាយពាណិជ្ជកម្មមួយចំនួនផងដែរអីយ៉ាអេនសូចេញមុខបកស្រាយពីអនាគតរបស់ខ្លួនបែបនេះពាក្យដឹងថា Manchester United កំពុងតែចង់បានខ្សែបម្រើក្លឹប Benfica កីឡាករអេនសូហ្វ្រាន់ដេសបានចេញមុខបកស្រាយពីអនាគតរបស់ខ្លួនទន្ទឹមនឹងពាក្យចាំរ៉ាមថា Manchester United ចង់បានជាការពិតណាស់អេនសូត្រូវបានគេមើលឃើញថាជាខ្សែបម្រើដ៏លេចធ្លោម្នាក់នៅក្នុងព្រឹត្តិការណ៍ World Cup ដែលគេបានរួមចំណែកជួយក្រុមជម្រើសជាតិអាស៊ានទៀតខ្លាចជាម្ចាស់ជើងឯកព្រមទាំងគេបានចាប់ឈ្មោះជាកីឡាករវ័យក្មេងល្បងផាត់ប្រចាំព្រឹត្តិការណ៍ផងដែរក្នុងនោះក៏រាយចោលព្រឹត្តិការណ៍World Cup កីឡាករវ័យ21ឆ្នាំរបស់ Benfica ខាងលើក៏ត្រូវបានក្លឹបធំៗ3ចាប់អារម្មណ៍រួមមាន Manchester United, Liverpool និង Real Madrid ចាប់អារម្មណ៍គណៈក្រុមវិស័យក្រហមជាក្រុមឈិនបូគេចនាក្តី Enzo បាននិយាយថាខ្ញុំមិនដឹងពីអនាគតឬសំណើរបស់ខ្ញុំទេនោះជាអ្វីដែលអ្នកតំណាងរបស់ខ្ញុំកំពុងតាមដានខ្ញុំមិនចង់ចូលទៅក្នុងប្រធានបទនេះទេខ្ញុំផ្ដោតលើ Benfica យើងមានការប្រកួតនៅថ្ងៃសប្តាហ៍នេះគ្រូលេងល្អក៏អត់ទុកដែរលោកគ្រូអេមេរីក្រុងលូម៉ាទីណេសចេញដោយសារបញ្ហាមួយនេះបញ្ហាអតចរិតនិងការបង្ហាញកាយវិការមិនសមរម្យរបស់កីឡាករអេមីលីណូម៉ាទីណេសក្រោយឈ្នះពាន World Cup ឆ្នាំ2022
បានធ្វើអ្នកចាត់ការក្លឹបអាសាមីឡាលោកយូណៃអេមរីពិចារណាលោកអ្នកចាំទីសេចក្តីអាសង់ទីនរុកនេះចេញនេះបញ្ជាក់តាមប្រភពព័ត៌មានពីប្រទេសអេស្ប៉ាញចេះស្ដាយបើតាមកាសែត Football España លោកអេមរីហាក់អស់ចិត្តនឹងអ្នកចាំទីរបស់លោកក្រោយមើលឃើញគេធ្វើទង្វើមិនសមរម្យក្រោយទទួលពានស្រោមដៃមាសនៅព្រឹត្តិការណ៍ World Cup កន្លងទៅជាមួយគ្នានេះសហព័ន្ធកីឡាបាល់ទាត់ប្រទេសបារាំងក៏បានដាក់ពីបណ្ដឹងទៅ FIFA ជំវិញអកប្បកិរិយារបស់ម៉ាទីណេសផងដែរបន្ទាប់ពីអ្នកចាំទីវ័យ30ឆ្នាំរូបនេះតែងធ្វើការឌឺចំចំទៅលើខ្សែប្រយុទ្ធ Kylian Mbappé ម្ដងហើយម្ដងទៀតបន្ទាប់ពីបញ្ចប់ព្រឹត្តិការណ៍ FIFA World Cup ប្រភពពី Football España បានបន្ថែមទៀតថាអ្នកចាត់ការក្លឹបអាសាមីឡាលោកអេមរីមានបំណងលោកអ្នកចាំទីសេចក្ដីសង្ឃឹមទីនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបើទោះបីជារូគេលេងបានល្អជួយអាសង្ឃឹមទីលើកពិន World Cup ក៏ដោយអេមបាប៉េចុច unfollow Instagram តារាម៉ូដែលស្រីកែផេតក្រោយផ្ទុះរឿងអាស្រូវលួចបង្កាត់ភ្លើងស្នេហ៍ជាមួយគ្នាបន្ទាប់ពីផ្ទុះរឿងរសើបរបស់ខ្សែប្រយុទ្ធ Kylian Mbappé លួចបង្កាត់ភ្លើងស្នេហ៍ជាមួយតារាម៉ូដែលស្រីកែផេតទស្សនបតី Playboy ជាមួយនាង Ines Lonro អំឡុងព្រឹត្តិការណ៍ World Cup ឆ្នាំ2022នៅប្រទេសកាតាកាលពីពេលថ្មីនេះពេលនេះ Kylian Mbappé ត្រូវបានគេរាយការណ៍ថាបានចុច unfollow គណនី Instagram ព្រមទាំងបានផ្តាច់ទំនាក់ទំនងជាមួយនាង Ines Lonro ដែលជាតារាម៉ូដែលស្រីកែផេតវ័យ32ឆ្នាំបន្ទាប់ពីលួចបង្កាត់ភ្លើងស្នេហ៍យ៉ាងររាលអស់រយៈពេលជាច្រើនខែមកនេះMbappé ជាកីឡាករវ័យក្មេងដែលកំពុងមានប្រជាប្រិយភាពយ៉ាងខ្លាំងត្រឹមតែវ័យ24ឆ្នាំប៉ុណ្ណោះរួចគេអាចសុទ្ធ hat-trick ក្នុងព្រឹត្តិការណ៍ World Cup បែបប្រិយប្រទល់នឹងជាមួយអាសង់ទីននឹងជំនះពានស្បែកជើងមាសជាមួយគ្រាប់បាល់សរុប8គ្រាប់ហើយបានសាងគេឈ្មោះល្បីល្បាញក្នុងពិភពបាល់ទាត់ពិភពលោកគណៈនាង Ines Road ជារ៉ាម៉ូដែលសញ្ជាតិបារាំងដែលបានសម្រេចចាត់កែផែនរបស់ខ្លួនឲ្យខ្លាយជាមនុស្សស្រីពេញលក្ខណៈកាលពីអាយុ16ឆ្នាំសប្តាហ៍នេះជាម៉ូដែលកែផែនដំបងគេបានថតអាក្រាតកាយឲ្យទស្សនាវដ្តី Playboy សម្រាប់ Raw បានចូលមកចាប់អាជីពថតរូបស្រាប់ស្រាលឲ្យ Playboy ជាលើកដំបងកាលពីឆ្នាំ2014ហើយក្រោយកែផែនបានសម្រេចនាងផ្ដល់កិត្តិយសឲ្យក្លាយជាតារាម៉ូដែលកែផែនដំបងគេដែលបង្ហាញខ្លួននៅលើកម្រោបទស្សនាវដ្តី3ឆ្នាំក្រោយមកទៀតទើបនាងបានបង្ហាញខ្លួននៅលើក្របសៀវភៅរបស់ Playboy ជាលើកទី2ប៉ុន្តែនៅពេលនេះ Raw ត្រូវប្រឈមមុខនឹងការរិះគន់យ៉ាងខ្លាំងបើទោះបីជា Playboy ព្យាយាមលើកស្ទួយលើរូបនាងបច្ចុប្បន្ន Kylian Mbappé ខ្សែប្រយុទ្ធជាបារាំងរបស់ក្លឹប Paris Saint-Germain ជាប់ជាកីឡាករដែលមានតម្លៃខ្លួនខ្ពស់ជាងគេលើពិភពលោក 168.5 លានដុល្លារអាមេរិកខណៈរុគេក៏ទើបបន្តកុងត្រាថ្មីជាមួយ PSG រហូតដល់ឆ្នាំ2025ធ្វើក្តីរំពឹងរបស់ក្លឹប Real Madrid ដែលចង់បានរុគេត្រូវសាបសូន្យ Real Madrid ថាតើតែមានលុយ50លានបោះលើតុកទើបព្រមលក់កីឡាករម្នាក់នេះសារព័ត៌មាន Fichajes បានចុះផ្សាយថា Real Madrid នឹងលក់កីឡាករ Ferland Mendy ក្នុងតម្លៃ50លានយូរ៉ូស្មើនឹងប្រមាណ 53.2 លានដុល្លារអាមេរិកបើសិនជាមានក្លឹបណាចង់បានរូគេកីឡាករវ័យ27ឆ្នាំរូបនេះបានទទួលរងការរិះគន់លើទម្រង់លេងកាលពីពេលថ្មីៗមកនេះដោយគេបានបញ្ជូនបាល់តែមួយគ្រាប់គត់ក្នុងការបង្ហាញខ្លួន17ប្រកួតឆ្នាំនេះក្លឹប Real Madrid ត្រូវការរកកីឡាករមកជំនួស Madison ទើបអាចបើកផ្លូវឲ្យគេចាក់ចែងស្រាប់ពេលលឺថាក្លឹប Atletico កំពុងចាប់អារម្មណ៍លើខ្សែការ្វៀ Fran Garcia នៃក្លឹប Rayo Vallecano ដោយឡែកក្លឹបជាច្រើនដូចជា Paris Saint-Germain, Chelsea និង Manchester United ចាប់អារម្មណ៍លើគេណាស់Manchester United ត្រៀមលុយរុយរាល់ហើយក្នុងការទិញយកកីឡាករនៅលីកអងម្នាក់នេះយោងតាមសេចក្តីរាយការណ៍គឺក្លឹប Manchester United កំពុងត្រៀមប្រាក់ជាង26លានផោនស្មើនឹងប្រមាណ 31.4 លានដុល្លារអាមេរិកក្នុងការទិញយកកីឡាករ Malo Gusto ពីក្លឹប Lyon
ខ្សែការពារវ័យក្មេងនេះបានតេកទាញចំណាប់អារម្មណ៍ពីក្លឹបធំៗនៅអឺរ៉ុបបន្ទាប់ពីបង្ហាញទម្រង់លេងយ៉ាងលេចធ្លោស្របពេលកងត្រារបស់គេនឹងអសុពលភាពនៅឆ្នាំ2023ខាងមុខនេះហើយអ្វីដែលបាត់ភាគីលោក Eric Ten Hag ទៀតទីងបានខ្សែការពារមកបន្ថែមដូចជា Lisandro Martinez Man តារ៉ាហ្វាអែល Varane ដែលជាខ្សែការពារឆ្នើមក្នុងក្រុមត្រូវរបួសញោមញីទៀតផលិតកំពុងស្វែងរកខ្សែការពារមកបន្ថែមទៀតលោក Ten Hag ចង់ទាញយក Gusto មកបន្ថែមទៀតក្លឹបនៅអារ៉ាប៊ីសាអូឌីតចាំបានកាន់តែដែលនឹងផុតកងត្រានៅចុងរដូវកាលនេះកីឡាករ Angelo Kanté តារាឆ្នើមរបស់ក្លឹបតុកឃីឆេលស៊ីបានក្លាយជាគោលដៅដ៏មានសក្តានុពលសម្រាប់ក្លឹប Al Nassr នៅប្រទេសអារ៉ាប៊ីសាអូឌីតកីឡាករបារាំងដែលមានវ័យ31ឆ្នាំរុកនេះបានជួបបញ្ហារបួសនៅឆ្នាំនេះហើយទំនងជាចាក់ចេញពីកីឡាដ្ឋាន Stamford Bridge នៅពេលដែលកិច្ចសន្យារបស់គាត់នឹងផុតសុពលភាពនៅចុងបញ្ចប់នៃរដូវកាលនេះលោក Graham Potter អ្នកចាត់ការរបស់ក្លឹបតុកឃីឆេលស៊ីបានបញ្ជាក់ថា Kanté នឹងអវត្តមានរហូតដល់ចុងខែកុម្ភៈឬដើមខែមីនាឆ្នាំ2023គណៈសម្រាប់រុកនេះកំពុងសម្រាប់ព្យាបាលពីការកាត់សរសៃពួរកាពីខែតុលាសូមជម្រាបថាក្លឹប Al Nassr គឺជាក្លឹបដែលកំពុងព្យាយាមក្នុងការចុះតលេខាជាមួយខ្សែប្រយុទ្ធ Cristiano Ronaldo អតីតកីឡាកររបស់ក្លឹប Manchester United ដែលបានបញ្ចប់កងត្រាកាពីមុន World Cup Wolves ប្រកាសជាផ្លូវការនៃការចុះតលេខាជាមួយ Matheus Cunha ពីក្លឹប Atletico Madrid Wolves បានចុះតលេខាជាមួយខ្សែប្រយុទ្ធ Brazil Matheus Cunha ក្នុងលក្ខខណ្ឌខ្ចីជើងពីក្លឹបAtletico Madrid ជាមួយនឹងជម្រើសទិញផ្ដាច់នៅចុងរដូវកាលនេះកីឡាករវ័យ23ឆ្នាំនឹងចូលរួមជាមួយក្រុមរបស់លោក Julen Lopetegui ចាប់ពីថ្ងៃទី1ខែមករាអតីតកីឡាករ RB Leipzig បានផ្លាស់ទៅ Real Madrid នៅរដូវក្តៅឆ្នាំ2021ហើយសម្បញ្ចូលទីបាន7គ្រាប់ការពីរដូវកាលមុនគាត់បានជួយ Brazil ឈ្នះមេដាយមាសក្នុងព្រឹត្តិការណ៍ Olympic ទីក្រុង Tokyo ដែលបានសុទ្ធបាល់បញ្ចូលទីបាន8គ្រាប់ប៉ុន្តែមានឈ្មោះនៅព្រឹត្តិការណ៍ World Cup នៅប្រទេសកាតាឡុយគូញ៉ាគឺជាការតែងលើកដំបូងរបស់អ្នកចាត់ការលោក Lopetegui ចាប់តាំងពីគាត់បានចូលដឹកនាំ Wolves កាលពីថ្មីៗកន្លងទៅនេះសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា